ចាំអាចចាំខ្ញុំលេង ដែលអត់ស្អែកខ្ញុំលេងស្អែកដែលអត់ខ្ញុំលេងតែឥឡូវថ្ងៃយប់ថ្ងៃហ្នឹងខ្ញុំលេងជាមួយស្លែមនេះស្លែមមកមកដាក់មកភ្លុំមកអឺអ ផ្លែរបស់ខ្ញុំម៉ែឥឡូវផ្លែរបស់ខ្ញុំលេងអត់ហើយ ស្លែមរបស់គាត់លេងស្អិតដូចមុនហើយមកពីខ្ញុំជួយធ្វើហ៎ត្រូវហ៎ ដាក់អីទេដាក់ស៊ីទេណាអឺអាមីនហ្នឹងណា អា ដាក់ម្សៅលងសូន អាមិនដាក់ម្សៅច្រើនដែរដល់តែបងបកាយជាប់ដៃតិចប៉ុន្តែឥឡូវឈប់ចាំបន្តិចងុំទៅកន្លែងមួយសិនខ្ញុំខ្ញុំទៅយកអវ៉ាន់ឈប់ខ្ញុំទៅយកអវ៉ាន់សិនគឺជាម្សៅ អូយ មែនទេអាហ្នឹងម្សៅរបស់ខ្មែរទេឈប់ខ្ញុំដាក់ម្សៅសិន អូយអត់មែន កុំឲ្យគេដឹងថាម្សៅនេះនេះវ៉ាវក្លយមែនទេនេះរបស់ខ្ញុំជិះមកជាសបាត់ហើយកាលមុនវាចេញជាពណ៌ខៀវឥឡូវតែឥឡូវវាចេញជាពណ៌នេះមកឥឡូវខ្ញុំលាយខ្ញុំចាក់វាមើលណានេះបងអ្នកគ្នា ហើយទី2ក៏តឥឡូវខ្ញុំយកខ្ញុំទាញវាមើលសិនណែខ្ញុំទាញវាមើលហើយដល់ដល់មកខ្ញុំទិញស្លាយមួយនេះ ទិ ទិញ ញទិញផ្លែមួយទៀត ស្លាយមកគាត់ហ្នឹងណាមកឲ្យគាត់លេងមកខ្ញុំវិញណាណែណែអូ តុន ណែឥឡូវខ្ញុំលេងមកគាត់ថ្នាបិទមុខបានអានេះជាសេរីអឺ សេរីម៉ាស់សេរីដូចម៉ាស់យ៉ាងទីងវិញណា ឯណាតបិទមួយទៀតនេះណារបស់ខ្ញុំអានេះគឺជាជឿរបស់ខ្ញុំហើយមួយទៀតអូមួយទៀតហោះមកលើនេះលើហោះមកវិញបិទដូចតាញៀទេណាបងញៀ នេះវ៉ាវបាត់ដូចគ្នាណាអ្នកគ្នា អានេះអានេះទុបស៊ីទេអឺ អាណាដឹងថាធ្វើស្អីទេ ថាប៉ុននេះតាដឹងស្អីដែរនេះ ណែ ហាមឡើយនេះខ្ញុំជិះលឿនណាបងញៀលឿន នេះអ្នកគ្នាមើលនេះវល់រុតស្ករ តទីត ដូចអាស្ករកៅស៊ូគេវល់នៅចំណោយូរនិយាយមែនគឺខ្ញុំមិនគឺខ្ញុំមានខ្ញុំមានបងប្រុសបកើតមួយគឺមានបងប្រុសបកើតមួយតែអត់ខ្ញុំអត់ប្រាប់ឈ្មោះថាឈ្មោះស្អីគេទេ ចាំវីដេអូ ចាំ វីដេ វីដេអូ អូមួយ មួយទៀត ទៀតបានខ្ញុំឲ្យមើលមុខ បើវីដេអូមួយទៀតខ្ញុំឲ្យមើលមុតហ្មងហើយប្រាំ ស្អែកខ្ញុំថតវីដេអូទៀតហើយស្អែកបានចាំខ្ញុំឲ្យមើលមុខដឹងថាមុខហ្នឹងអាម៉េចដែរណែហើយតឥឡូវដល់ម៉ោងលេងដែលអត់ហើយលេងមកគាត់ឆ្អែកដែលអត់នេះដែលអត់នេះបោះជាបងបង្កើតមួយងំ លេងដែរ ខ្ញុំយកពណ៌លឿងខ្ញុំទៅយកពណ៌ខ្ញុំយកពណ៌ខៀវលាយមួយផ្កាឈូកពណ៌ខៀវលាយមួយក្រហមលាយមួយផ្កាឈូកអញ្ចឹងដឹងថាពណ៌ហ្នឹងចេញពីគេខ្លះនេះពណ៌ផ្កាឈូកមានពីរក្រហ មក ម យកអស់មកអីទេ ក្រហមតើឥឡូវមករបងដកខៀវចេញសិនណា អូ វ៉ាវខៀវខៀវពិតជាលយមែនទែន ខ្ញុំខ្ញុំចង់ដកអាពណ៌នេះប៉ុន្តែខ្ញុំអត់អត់ចង់ដកទេខ្ញុំសដកពណ៌សៀវមកលេងដែរ ដកពណ៌ខៀវមកឥឡូវខ្ញុំលាយមួយពណ៌អេពណ៌ខៀវខ្ញុំណា អាមែន អូមែន ដកអស់ ហើយនេះជា អេខ្ញុំដកទាំងអស់បានណា ហានេះជាជាស្លែមួយដែលដែលអិតមួយខ្ញុំទិញនៅហាង2500 2500ទីស្វាយរៀងហ្នឹងណា នៅពេញតែអត់មានផែ ពេញគេមានលក់ដែរប៉ុន្តែគេលក់គេលក់អស់តិចលុយច្រើនណាអានេះមួយនៅនេះមួយដល់10000 20000ទេ តែអានេះមានអអស់តា2005ទេ នៅនេះមួយដល់2500ទេហើយបើ ហើយដល់ អស់ហ្មងទេ slime ខ្ញុំអាអា slime ហ្នឹងមានដូចជាអស់ពីរបើពីរអាអា slime ហ្នឹងយើងអា slime ខ្ញុំលេងមិញហ្នឹងអា slime ពោតស្វាយមិញហ្នឹងអឺអា slime ស្វាយមិញហ្នឹងគឺគឺគឺជា slime មួយខ្ញុំខ្ញុំចូលចិត្តជាងគេ slime អា slime ហ្នឹងតម្លៃមួយតម្លៃវាមួយតាមួយតាមួយអឺម៉ែនេះខ្ញុំមិនដឹងថាមួយម៉ែនេះតែដឹងថាវាពុះវាតម្លៃវាស្អាតលយឥឡូវលីពណ៌ចូលគ្នា Oh my god ចិនជាស្វាយ ឥឡូវពណ៌ខៀវលេមួយពណ៌ខ្មៅចាំមើលចេញជាពណ៌ទេ អូចាំនំអីបាក់ចឹងបាយបាយណាបើបងបងចែកចែកទាំងអស់គ្នា។